កម្មជនកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសចំនួន3នាក់រួមមានលោកស្រុនស្រុនកញ្ញាផឹងសោភានិងលោកសានសិតត្រូវបានស្នងការខេត្តសៀមរាបចាប់ឃាត់ខ្លួននៅថ្ងៃទី23កក្កដានេះនេះបើតាមការបញ្ជាក់របស់លោកស្រីស្វាយពៅភរិយាលោកសានសិតខ្ញុំស្គាល់ប៉ូលីសហ្នឹងណាព្រោះថាបងបងឲ្យចាប់ប្តីខ្ញុំមកហ្នឹងចាប់ធ្វើអីថាប្តីហ្នឹងខ្ញុំមានខុសទេហើយគេមិនបានចាប់ធ្វើអីទេតែគ្រាន់តែចាប់អាមួយសម្បូមនោះមកឲ្យអាមួយសម្បូមហ្នឹងលុបអាវីដេអូដែល live ហ្នឹងវាប៉ះពាល់ដល់គេថាចេះវាប៉ះពាល់ដល់គេឲ្យលុបវីដេអូហ្នឹងចោលទៅវាអស់បញ្ហាហើយតើលោកស្រីបារម្ភដែរទេចំពោះសុខភាពរបស់ស្វាមីចាខ្ញុំអត់មានការភ័យខ្លាចអីផងអូនព្រោះអីខ្ញុំរាល់ថ្ងៃនេះខ្ញុំគិតថាពួកយើងគិតទៅតាមផ្លូវឬថាអត់មានរឿងអីក្បត់ជាតិផងពួកយើងធ្វើអ្វីនេះសន្តិសុខជាតិណាជាតិបើយើងអត់ស្គាល់ជាតិក៏យើងមិនដឹងស្នេហារបៀបម៉េចគឺយើងស្គាល់រដ្ឋធម្មនុញ្ញក៏គេបើកសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋហ្នឹងចូលរួមធ្វើនយោបាយយ៉ាងសកម្មដែរចាហើយនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនោះក៏មានអរប្រជាពលរដ្ឋហ្នឹងចូលរួមនយោបាយយ៉ាងសកម្មដែរគូជំរាបថាការចាប់ខ្លួនសកម្មជនកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសទាំង3នាក់នេះធ្វើឡើងតែប៉ុន្មានម៉ោងប៉ុណ្ណោះបន្ទាប់ពីពួកគេបាននិយាយពីការបញ្ចូលខេត្តចំនួន4របស់ខ្មែរដើម្បីអភិវឌ្ឍជាមួយប្រទេសវៀតណាមនិងឡាវនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្លួនលើទំព័រ Facebook ឈ្មោះសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសស្ដីពីកម្ពុជារីឯក្រុមការងារ23ដុល្លារលោកស្រីចិនសុធារីបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិនៅរសៀលថ្ងៃទី23កក្កដានេះដែរថាស្នងការខេត្តសៀមរាបបានបញ្ជូនលោកស៊ុនស្រុនកញ្ញាផឹងសោភានិងលោកសានសិតមករាជធានីភ្នំពេញហើយនៅម៉ោង 11:15 នាទីខ្ញុំបានឃើញជាតំបងស្រុនចូលចាបន្ទាប់មកទៀតម៉ោង 11:35 នាទីខ្ញុំឃើញឡានបងស្រុនមកដល់ឡានដែលគាត់តែងជិះរដងមិនដែលដាក់ដល់អ្នកផ្សេងចាអញ្ចឹងបន្ទាប់ពីហ្នឹងមកទៀតម៉ោង 11:38 នាទីខ្ញុំឃើញមានឡានពីរគ្រឿងទីចេញទៅឡានពីរគ្រឿងហ្នឹងឡានប្រភេទឡានតតពណ៌ខ្មៅហើយនឹងឡានម៉ាស៊ីកាប់អីបន្ទាប់មកទៀតម៉ោង 11:40 នាទីទៅបានប៉ូលីសដែលយាមនៅមុខក្នុងការនគរបាលខេត្តហ្នឹងប្រាប់ពួកខ្ញុំថាឲ្យទៅវិញទៅព្រោះគេបានបញ្ជូនបងស្រុនទៅភ្នំពេញហើយតែបើតាមការបញ្ជាក់របស់អ្នកណែនាំពីរងក្រសួងមហាផ្ទៃលោកទូសុខៈសកម្មជនកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសដែលត្រូវបានចាប់ខ្លួនមានចំនួន4នាក់និងថាពួកគេត្រូវបានចាប់ខ្លួនពីបទញុះញង់បង្កឲ្យមានការរើសអើងនិងភាពវឹកវរក្នុងសង្គមសមត្ថកិច្ចរបស់ស្នងការដ្ឋានគោបាលសៀមរាបនៃឃាត់ខ្លួនសរុបទៅ4នាក់ប៉ុន្តែខ្ញុំមិនចាំឈ្មោះមិនចាំអីទេគាត់ថាពីពាក់ព័ន្ធទៅនឹងករណីញុះញង់ឲ្យមានការពុតបាត់លើជាអាចការណែសរសេរការឡាយការផ្សព្វផ្សាយជាវីដេអូពាក់ព័ន្ធទៅនឹងរឿងការណែថាកម្ពុជាយើងណែកាត់ខេតអី4នាំឲ្យរលាយទៅចូលក្នុងឌូចិនលែងជាទឹកដីកម្ពុជាហោះហើយអញ្ចឹងអាចស្ដាប់ណែការឡាយវីដេអូរបស់គាត់ឬក៏នៃការសរសេរតាមបណ្ដាញសង្គមរបស់គាត់ជាដើមនេះគឺជាបទល្មើសជាក់ស្ដែងដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌឆ្នាំ2009ណាបាទវាគឺជាបទល្មើសជាក់ស្ដែងដែលមិនមែនជាការពិតហើយយើងយកមកថាវាគឺជាការពិតដែលនាំឲ្យមានការជ្រួលច្បល់ហើយក្នុងក្របខ័ណ្ឌញុះញង់ឲ្យមានការណែផ្ទុះឡើងនៅបាតុភិបផ្សេងផ្សេងក្នុងសង្គមពុះរឿងទឹកដីនេះមិនមែនជារឿងធម្មតាទេបាទនោណាក៏ដោយឲ្យទៅលើរឿងប៉ះពាល់នឹងបូរណភាពទឹកដីនេះគឺចង់មិនចង់គឺថាមានកំសួលចិត្តមួយអញ្ចឹងដែលនាំឲ្យអាចនឹងមានគេហៅថាការជ្រួលច្បល់ណាមួយនោះកើតឡើងអញ្ចឹងនេះគឺជាបទល្មើស
្មើសដែលត្រូវតែអនុវត្តតាមច្បាប់ហើយការអនុវត្តឃាត់ខ្លួនចាប់ខ្លួនតាមបទល្មើសជាក់ស្ដែងនេះក៏យើងអនុវត្តតាមការដឹកនាំចង្អុលបង្ហាញពីសំណាក់ព្រះអញ្ញាអមសាលាដំបងខេត្តសៀមរាបផងដែរគូបញ្ជាក់ថាលោកស្រុនស្រុនធ្លាប់ត្រូវបានអាជ្ញាធរខ្មែរឃាត់ខ្លួននិងសាកសួរនៅអធិការដ្ឋាននគរបាលក្រុងក្រចេះអស់រយៈពេលប្រមាណ2ម៉ោងតទៅនឹងការផ្សាយផ្ទាល់តាមបណ្ដាញសង្គមកាលពីថ្ងៃទី24ខែឧសភាឆ្នាំ2023ជុំវិញកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីតែលោកត្រូវបានដោះលែងឲ្យមានសេរីភាពវិញបន្ទាប់ពីបានធ្វើកិច្ចសន្យាមួយបន្ទាប់មកក្នុងថ្ងៃទី31ខែធ្នូឆ្នាំ2023លោកស្រុនស្រុនត្រូវបានគេវាយបែកក្បាលក្នុងប្រទេសថៃនៅគ្រាដែលលោកកំពុងផ្សាយផ្ទាល់លើបណ្ដាញសង្គម Facebook អំពីសារៈសំខាន់នៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារី